មន្ទីរពេទ្យអន្តរជាតិអូរិនដាបានចោះអនុសារណៈយោគយល់គ្នាជាមួយសមាគមអុកញ៉ាកម្ពុជាក្រោមអធិបតីភាពលោកអ្នកអុកញ៉ាលីយ៉ុងផាត់នៅថ្ងៃទី13ខែកក្កដាឆ្នាំ2024នៅមន្ទីរពេទ្យអន្តរជាតិអូរិនដាពិធីចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នារវាងសមាគមអុកញ៉ាកម្ពុជានិងមន្ទីរពេទ្យអន្តរជាតិអូរិនដាបានប្រព្រឹត្តទៅក្រោមអធិបតីភាពរបស់លោកអ្នកអុកញ៉ាលីយ៉ុងផាត់ប្រធានសមាគមអុកញ៉ាកម្ពុជានិងលោកស្រីអ្នកអុកញ៉ាកឹមហៀងអមដោយថ្នាក់ដឹកនាំនិងសមាជិកនៃសមាគមអុកញ៉ាកម្ពុជានិងលោកស្រីអ្នកអុកញ៉ាគួនធីតាស្ថាបនិកនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃមន្ទីរពេទ្យអន្តរជាតិអូរិនដានៅថ្ងៃទី13ខែកក្កដាឆ្នាំ2024នៅមន្ទីរពេទ្យអន្តរជាតិអូរិនដាអ្នកអុកញ៉ាគួនធីតាបានថ្លែងបញ្ជាក់យ៉ាងដូចនេះថាយើងខ្ញុំសូមគោរពកោតសរសើរនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកអុកញ៉ាលីយ៉ុងផាត់និងលោកជំទាវអ្នកអុកញ៉ាគឹមហៀងដែលបានជឿទុកចិត្តលើមន្ទីរពេទ្យឯកជនក្នុងស្រុកព្រមទាំងបានណែនាំដល់សមាជិកគ្រប់រូបនិងប្រជាពលរដ្ឋឲ្យងាកមកទទួលយកសេវាកម្មសុខាភិបាលក្នុងប្រទេសកម្ពុជាជាជាងចេញទៅក្រៅប្រទេសចំណាយពេលវេលានិងថវិកាក្នុងឱកាសនោះមន្ទីរពេទ្យអន្តរជាតិអូរិនដាបានបង្ហាញអំពីសេវាកម្មថ្មីមួយដែលត្រៀមដាក់ដំណើរការជូនប្រជាពលរដ្ឋនាថ្ងៃទី15ខែកញ្ញាឆ្នាំ2024ខាងមុខនេះគឺផ្នែកឆ្អឹងកងនិងប្រព័ន្ធសរសៃប្រសាទដោយមន្ទីរពេទ្យអន្តរជាតិអូរិនដាបានសហការជាមួយមន្ទីរពេទ្យអេស្ប៉ាញអេនយូហូស្ពីតាល់ដើម្បីព្យាបាលជូនលោកអ្នកដែលមានបញ្ហាឈឺចង្កេះឈឺរោយកញ្ចឹងកលៀនទ្រនាប់ឌីសឆ្អឹងកងឆ្អឹងកងជ្រុះគ្នាគៀបបណ្ដូលខួរឆ្អឹងកងកនិងគៀបបណ្ដូលខួរឆ្អឹងកងចង្កេះនិងគៀបបណ្ដូលខួរឆ្អឹងកងចង្កេះដោយប្រើបច្ចេកទេសចុងក្រោយបង្អស់អាចជៀសវាងការវះកាត់ដោយបើកធំបច្ចេកទេសចុងក្រោយបង្អស់អាចជៀសវាងការវះកាត់ដោយបើកធំបានបច្ចេកទេសថ្មីនេះព្យាបាលដោយប្រើម្ជុលតូចមួយគ្រាប់កាំរស្មីឡាស៊ែរនិងរលកវិទ្យុនៅចុងម្ជុលចូលទៅបាញ់ឌីសឆ្អឹងកងដែលលៀនឲ្យរួមចូលគ្នាវិញករណីមួយចំនួនដែលគៀបខ្លាំងគឺត្រូវប្រើកាមេរ៉ាតូចដើម្បីជួយឲ្យមើលច្បាស់ជាងមុនក្នុងគោលបំណងដើម្បីដកផ្នែកដែលគៀបសរសៃប្រសាទចេញមកបានកាន់តែច្រើនដែលការព្យាបាលដោយកាំរស្មីឡាស៊ែរនេះចំណាយត្រឹមតែ1ទៅ2ម៉ោងដើម្បីព្យាបាលប៉ុណ្ណោះអ្នកជំងឺត្រូវការស្នាក់នៅក្នុងមន្ទីរពេទ្យត្រឹមតែមួយយប់ប៉ុណ្ណោះបន្ទាប់ពីការព្យាបាលហើយអ្នកជំងឺអាចប្រើប្រាស់ជីវិតធម្មតាវិញបាននៅថ្ងៃបន្ទាប់នៃការព្យាបាលជំនួសឲ្យការព្យាបាលបែបជំនាន់មុនគឺត្រូវធ្វើការវះកាត់បើកធំដែលមានមុខរបួសធំដើម្បីចូលទៅកាន់ឌីសឆ្អឹងកងដែលលៀនចេញនិងកាត់ឌីសឆ្អឹងកងចាស់ចេញរួចដាក់ឌីសឆ្អឹងកងសពនិមិត្តចូលបន្ទាប់មកដាក់ដែកចាប់វិសដែលអាចធ្វើឲ្យមានហានិភ័យខ្ពស់ក្នុងពេលវះកាត់ហើយអ្នកជំងឺត្រូវការសម្រាករយៈពេលយូរគូបញ្ជាក់ផងដែរថាមន្ទីរពេទ្យអន្តរជាតិអូរិនដាគឺជាមន្ទីរពេទ្យដែលបង្កើតឡើងដោយកូនខ្មែរដែលមានគុណភាពនិងស្តង់ដារអន្តរជាតិប៉ុន្តែមានតម្លៃសមរម្យដើម្បីឲ្យប្រជាពលរដ្ឋខ្មែរដែលមានជំងឺនិងមិនចាំបាច់ស្វែងរកការព្យាបាលនៅក្រៅប្រទេសក្រៅពីតម្លៃសមរម្យមន្ទីរពេទ្យអន្តរជាតិអូរិនដាក៏បានយកចិត្តទុកដាក់ខ្លាំងទៅលើសេវាកម្មនិងគុណភាពនៃការព្យាបាលដោយមន្ទីរពេទ្យបានប្រមូលផ្ដុំវេជ្ជបណ្ឌិតនិងបុគ្គលិកដែលមានសមត្ថភាព
បទពិសោធន៍និងក្រមសីលធម៌វិជ្ជាជីវៈនិងចាត់ទុកការជួយសង្គ្រោះអ្នកជំងឺជាអាទិភាពផងដែរចំពោះចក្ខុវិស័យរបស់មន្ទីរពេទ្យអន្តរជាតិអូរិនដាគឺអ្នកអង្គាគុណធីតាបានបង្ហាញថាលោកស្រីក៏ជាប្រជាពលរដ្ឋខ្មែរមួយរូបដែលមើលឃើញថាប្រជាពលរដ្ឋខ្មែរមានភាពលំបាកនៅពេលមានបញ្ហាសុខភាពត្រូវចេញទៅក្រៅប្រទេសហេតុដូច្នេះហើយបានជាលោកស្រីបង្កើតមន្ទីរពេទ្យដ៏ទំនើបនិងមានស្តង់ដារអន្តរជាតិមួយនេះជាមួយគ្នានេះដែរអ្នកអង្គាក៏មានបំណងចង់ចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការលើកស្ទួយវិស័យសុខាភិបាលឲ្យកាន់តែល្អប្រសើរមន្ទីរពេទ្យអន្តរជាតិអូរិនដាបានបំពាក់បន្ថែមនៅម៉ាស៊ីននិងឧបករណ៍ទំនើបជាច្រើនដូចជាម៉ាស៊ីន MRI ម៉ាស៊ីន CT scan ម៉ាស៊ីនថតកាមរស្មី X ម៉ាស៊ីនវាស់កំហាប់ឆ្អឹងម៉ាស៊ីនថតគៀបសុដន់ដោយកាមរស្មី X និងម៉ាស៊ីនជាច្រើនទៀតជាមួយបច្ចេកទេសចុងក្រោយបំផុតដែលមានសមត្ថភាពក្នុងការថត scan ជាលិកាខួរក្បាលដុំសាច់សរសៃឈាមសរីរាង្គកាយក្នុងសរសៃឈាមបេះដូងស្បូនសុដន់កំហាប់ឆ្អឹងនិងសរីរាង្គកាយផ្សេងទៀតម៉ាស៊ីនទាំងនេះត្រូវបានដំណើរការថតនិងបញ្ជាដោយអ្នកជំនាញជាជនបរទេសដែលមានជំនាញនិងបទពិសោធន៍ជាច្រើនឆ្នាំចំពោះការបកប្រែលទ្ធផលនៃការថតរូបវិទ្យាសាស្ត្រគឺបកនៅប្រទេសសិង្ហបុរីដោយក្រុមហ៊ុន Medisol Solution ដែលជាក្រុមហ៊ុនថតឆ្លុះរូបភាពវិទ្យាសាស្ត្រឈានមុខគេនៅក្នុងប្រទេសសិង្ហបុរីដែលមានជំនាញនិងបទពិសោធន៍ក្នុងការបកប្រែលទ្ធផលរូបភាពវិទ្យាសាស្ត្ររយៈពេល12ឆ្នាំនិងកំពុងផ្តល់សេវាកម្មបកប្រែដល់មន្ទីរពេទ្យនិងគ្លីនិកនៅប្រទេសសិង្ហបុរីចំនួន32កន្លែងក្នុងឱកាសនោះដែរលោកអ្នកអង្គាលីយ៉ុងផាត់បានកោតសរសើរពីមន្ទីរពេទ្យអន្តរជាតិអូរិនដាដែលមានភាពទូលំទូលាយស្អាតនិងមានស្តង់ដារអន្តរជាតិលោកអ្នកអង្គាលីយ៉ុងផាត់ក៏បានបង្ហើបដែលថាខ្ញុំជឿជាក់ថាមន្ទីរពេទ្យអន្តរជាតិអូរិនដានឹងជួយផ្លាស់ប្ដូរការគិតរបស់ប្រជាពលរដ្ឋខ្មែរឲ្យមកស្វែងរកសេវាកម្មសុខាភិបាលនៅក្នុងស្រុកវិញសូមបញ្ជាក់ថាមន្ទីរពេទ្យអន្តរជាតិអូរិនដាមានសេវាកម្មដូចជាផ្នែកសម្ភពរោគស្ត្រីផ្នែកកុមារផ្នែកជំងឺទូទៅផ្នែកជំងឺលំបាកមានកូនផ្នែកសង្គ្រោះបន្ទាន់ផ្នែកព្យាបាលជំងឺធ្ងន់ធ្ងរផ្នែកទឹកនោមផ្អែមផ្នែកជំងឺសាស្បែកផ្នែកព្យាបាលទារកកម្រិតធ្ងន់ផ្នែកថតឆ្លុះរូបភាពវិទ្យាសាស្ត្រផ្នែកមន្ទីរពិសោធន៍ផ្នែកប្រឆាំងភាពចាស់ផ្នែកអាហារូបត្ថម្ភផ្នែកជំងឺបេះដូងផ្នែកក្រពះពោះវៀននិងផ្នែកឆ្អឹងខ្នងនិងប្រព័ន្ធសរសៃប្រសាទមន្ទីរពេទ្យអន្តរជាតិអូរិនដាមានទីតាំងស្ថិតនៅអគារលេខ66ផ្លូវលេខ31សេសេសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញសម្រាប់ការទំនាក់ទំនង0782337789ឬ081811789